ដែលជាដែលយើងបានបំពេញរយៈពេល14ថ្ងៃនេះទៅតាមប្រពៃណីក្នុងការបង្សុកូលក្នុងការទិសតាមទម្លាប់រហូតមកដល់ថ្ងៃនេះប៉ុន្តែឱកាសនេះយើងចង់បន្ថែមនៅសេចក្តីល្អដើម្បីឲ្យញាតិញោមនឹងសម្រួចចិត្តដល់គុណប្រសពគ្រប់ព្រះអង្គមានព្រះអង្គគ្រូធម្មបាសនាសម្បទានទេតធម្មោមានព្រះអង្គគ្រូធម្មបាសនានៅយូយានកថេរោមានលោកតារុឈុនព្រះជាកម្មដ្ឋានទាំងអស់ជាពិសេសទិសជូនវរៈកងទ័ពដែលលោកបានពលីជីវិតដើម្បីបូរណភាពទឹកដីដែលលះបង់នៅឈាមស្រស់សាច់ស្រស់បង្ហូរឈាមទល់មុខសត្រូវនៅជួរមុខភ្លៀងរលឹមដេកនៅហាលវាលហាលម្សៅនេះជាការលះបង់មួយដ៏ធំធេងណាស់ចឹងហើយបាននៅក្នុងជាដកមហោសថលោកពោលថាអ្នកទាំងឡាយបើស្វែងរកព្រះមិនបានជួបទេរបស់របរអ្នកដែលមាននេះត្រូវលះបង់បូជាចំពោះកងទ័ពព្រោះកងទ័ពនឹងហ៊ានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីបូជានៅទឹកដីយកខ្លួននឹងធ្វើជាខែលសម្រាប់ការពារនៅក្របរំសេវទាំងឡាយដើម្បីប្រទេសជាតិមួយមានសេចក្តីសុខមានសន្តិភាពសម្រាប់អ្នករាល់គ្នារស់នៅបានជាសុខឥឡូវនេះយើងទាំងអស់គ្នាបានបូជាបានឧទ្ទិសនៅកុសលជូនដល់វរៈសមណៈវរៈបរោះរបស់ជើងគ្រប់ចំនួនជាន់រហូតតំណមកដល់បច្ចុប្បន្ននេះដែលបានបន្សល់ទុកនៅទឹកដីព្រះរាជាណាចក្រកម្ពុជាយើងខ្ញុំទាំងអស់គ្នាបានកាន់ពុទ្ធសាសនារស់នៅលើដីក្នុងព្រះរាជាណាចក្រកម្ពុជាក៏សម្ដែងនៅកតញ្ញូដឹងគុណដល់វរៈកងទ័ពនឹងឯងគ្រប់កាលទាំងពួងដឹងគុណដល់គ្រូបាអាចារ្យដឹងគុណដល់មេត្តាបិតាអត់មានអីក្រៅអំពីបុណ្យកុសលក្នុងឱកាសដែលយើងខ្ញុំបានបំពេញនៅកុសលបង្សុកូលឧទ្ទិសនេះសូមបានសុខបានចម្រើននិងប្រទានពរចំពោះព្រះកណ្ដាលចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់សូមកម្លាំងនៃទឹកចិត្តនៃសប្បុរសកតញ្ញូនេះឆាប់បានបំពេញបារមីគុណធម៌តាមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធឆាប់បានឆ្លងនៅអន្លង់4វាលទាំង3បានទៅដល់ក្រោយពោលគឺព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាទាំងអង្គសូមជ្រះថ្លាអនុមោទនី